អ្នកនាងដេតម៉ាលីណាដាក់ពាក្យបណ្ដឹងលោកឌួងឆៃជាថ្មីអ្នកនាងដេតម៉ាលីណាសម្រេចដាក់ពាក្យបណ្ដឹងលោកឌួងឆៃម្ដងទៀតពាក់ព័ន្ធនឹងការប្រោសអំពើហិង្សាមកលើរូបនាងនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024កន្លងទៅយោងតាមការបង្ហោះរៀបរាប់និងបង្ហាញរូបភាពស្នាមជាំដៃរបស់អ្នកនាងដេតម៉ាលីណាបានប្រាប់ឲ្យដឹងថាលោកឌួងឆៃបានហាមឃាត់នាងមិនឲ្យទៅយកកូនវិញដែលគាត់ជាកូនរបស់នាងហើយនឹងបានប្រើអំពើហិង្សាមកលើរូបនាងថែមទៀតផងដោយខ្លឹមសារទាំងស្រុងបានសរសេរថាដោយចិត្តជាម្ដាយបានឃ្លាតកាយអរិយៈពេលមួយឆ្នាំក្នុងចិត្តនឹករលឹកកូនខ្លាំងពេកស្ទើរប្រេះទ្រង់ទន្ទឹងរង់ចាំការសម្រេចរបស់តុលាការមកដល់តុលាការបានសម្រេចប្រគល់កូនមកឲ្យនាងខ្ញុំជាអ្នកមានសិទ្ធិអំណាចមេបាលើកូនវិញហើយប៉ុន្តែកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2024វេលាម៉ោងប្រហែល10នាទីព្រឹកនាងខ្ញុំបានទៅសាលារៀនរបស់កូនដើម្បីទៅទទួលយកកូនមករស់នៅជាមួយតាមការសម្រេចរបស់តុលាការប៉ុន្តែត្រូវបានលោកឌួងឆៃបានហាមឃាត់នាងខ្ញុំមិនអោយយកកូនទៅវិញដែលគាត់គឺជាកូនរបស់នាងខ្ញុំនិងបានប្រើអំពើហិង្សាមកលើនាងខ្ញុំថែមទៀតផងដោយមាននៅក្នុងរូបថតនេះស្រាប់នៅថ្ងៃទី10មិថុនាឆ្នាំ2024នាងខ្ញុំបានដាក់ពាក្យបណ្ដឹងរួចហើយទុកឲ្យច្បាប់ជាអ្នកសម្រេចចោះមានតែច្បាប់ទេដែលអាចជួយនាងខ្ញុំបានព្រោះនាងខ្ញុំបានព្យាយាមគ្រប់យ៉ាងអស់ហើយព្រោះអ្នកមិនមានគុណធម៌ទេអ្នកបានធ្វើបាបចិត្តកូននិងនាងខ្ញុំជាម្ដាយពេកហើយហើយលោកបានព្យាយាមបកស្រាយដោយខ្លួនឯងដោយមិនដឹងពីកំហុសរបស់ខ្លួនឯងបន្តទៀតនៅលើលោកនេះគ្មានអ្វីអាចកំបាំងឡើយបើអ្នកនៅតែប្រព្រឹត្តនោះ